ច្បាស់តែផ្ទុះដំណឹងស្នែថ្មីល្បីថាជើមសាវ៉ាដ៏សពសួរទៅទើបលោកទម្លាយការបកថាមួយរយៈចុងក្រោយនេះអ្នកមេមាយរុកស្រស់សេងសុខឃឹមដែលគេស្គាល់ថាជាសង្សារបស់នាយជើមនោះបានបង្ហោះសារផ្លែផ្លែកបង្ហាញតម្រុយនៃការបែកបាក់គ្នាហើយរឿងនេះត្រូវបានកេះហាក់ទម្ពួរមួយចំនួនយកទៅចោះផ្សាយបង្កឲ្យមានការចាប់អារម្មណ៍ជាខ្លាំងក្រៅពីផ្ទុះក៏ក្រែករឿងនេះនៅក្នុងបទសម្ភាសន៍ជាមួយសារព័ត៌មានក្នុងស្រុក ការពីពេលថ្មីៗនេះនីចើមបានបញ្ជាក់ថាលោកចាំតែយកស្របតាមអ្នកនាងសេងសុខឃឹមដែលចង់បានបំណោះពលគឺលោកដាល់តាមផ្លូវក្រៅនីចើមបញ្ជាក់ថារឿងដែលអ្នកនាងសេងសុខឃឹមចេញសារផ្ល្លាយៗនៅលើ Facebook នោះមកពីនាងចូលចិត្តត្រាម៉ាឲ្យលោកមិនដឹងធ្វើមិនដាច់ដែរបន្តថាបើថាពេលនេះបែកគ្នា100%ហើយក៏មិនអាចនិយាយអត់ច្បាស់បែបនេះដែរព្រោះអ្វីៗនាងនឹងធ្វើតាមចិត្តរបស់សំងសា សើមបានលើកឡើងដែរថាវាពិបាកណាស់នៅពេលដែលគូសង្សារបែកបាក់គ្នាភៀកច្រើនគេបន្តុះមកតែពីខាងប្រុសដែលមានថ្មីតែសម្រាប់រុកលោកវិញតាំងពីភ្ជាប់ស្នេហ៍ជាមួយអ្នកមេម៉ាយកូនមួយសេងសុខឃឹមនាងមិនដែរមានទំនាក់តំណងជាមួយនារីណាម្នាក់ឡើយក្រោយពេលបញ្ជាក់ប្រាប់ពីរឿងរ៉ាវរបស់ខ្លួនមួយចំនួនរួចមកកាលពីថ្ងៃទី14ខែសីហាឆ្នាំ2022កន្លងទៅនេះស្រាប់តែនាង searchTerm បានបង្ហាញមុខដៃគូថ្មីរបស់ខ្លួនឲ្យបញ្ជាក់ប្រាប់ថាដៃគូថ្មី ប័ណ្ណថ្មីមួយប័ណ្ណចាស់មួយតួជើមិនបានបញ្ជាក់ឲច្បាស់តែត្រូវអ្នកគ្រប់គ្រងគាត់ថាជាសងសាថ្មីរបស់ជើគូបានបញ្ជាក់ថានេះជើមត្រូវបានគេកត់សម្គាល់ឃើញថាជាបរិសុទ្ធសម្បូរស្នែមានសងសាច្រើនហើយអតីតសងសារបស់នាងសតតែជាស្រីស្អាត sạch សល្អខ្ចីទាំងអស់ដូចជាតារាសម្ដែងអៀមេងលីតារាសម្ដែងអូនហ្វាជាដើមជុំវិញរឿងនេះនីជើមក៏ធ្លាប់សារភាពថាពិតជាមានសងសាច្រើនមែន ຕົວយ៉ាងណាតារាចម្រៀងមានកំណើតមកពីខេត្តកំពង់ស្ពឺមួយរូបនេះធ្លាប់បញ្ជាក់ថាមនុស្សប្រុសមានសំសាច្រើនមិនប្រកាសថាសាវ៉ាទេគ្រាន់តែថាយើងស្វែងរកមនុស្សស្រីដែលຮູ້នៅជាមួយយើងបានអាចយកទៅជាអនាគតបានយើងស្វែងរកមនុស្សល្អអ្នកណាក៏ចង់បានមនុស្សល្អដែរប្រពន្ធសំខាន់ណាស់